ជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel ប៉ាញូបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃ Pich Sophea សារភាពត្រង់ត្រង់ស្គាល់បរិយាកំបាំងមុខដែលស្វីថ្ងៃឆ្លងឆ្នាំនេះយូរហើយ ដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងតារាចម្រៀងមាសចាពេជ្រសុភីនៅ រស្មីហងមាសពេលក្រោយមានដំណឹងថាមហាជនមានការសង្ស័យនិងដាក់សង្ស័យថា នាងនាង Pich Sophea អាចនឹងចាបែកបាក់ស្នេហាជាមួយនឹងលោកសឹមសក្តាហើយនោះ ថែមទាំងមានលេចនៅរូបភាពកំបាំងមុខបរិយាធ្វើឲ្យមានការវែកញែក ចា ខខគ្នាពេលនេះនាងនាង Pich Sophea បានចេញមុខមកបង្ហាញច្បាស់ច្បាស់ សូមប្រិយមិត្តជួយចុច Subscribe និងLike ដើម្បីទទួលបានព័ត៌មានមានីកាន់តែលម្អិត គ្រាន់តែបើកទំព័រស្វាគមន៍ឆ្នាំថ្មី 2020 កំពូលតារាចម្រៀងស្រីបរោះចាំនៅផលិតកម្មរស្មីហងមាស អ្នកនាង Pich Sophea បានធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលយ៉ាងខ្លាំង ក្រោយបង្ហោះរូបភាពជាមួយនឹងបុរសកំបាំងមុខម្នាក់ ដែលបង្ហាញភាពផ្អែមល្ហែមយ៉ាងខ្លាំងជាមួយនឹងគ្នា ជាច្រើនសន្លឹកនៅលើបណ្ដាញសង្គម Facebook របស់ខ្លួនផងដែរ ក្រោយបានឃើញរូបភាពទាំងអស់នេះ ធ្វើឲ្យមហាជនក៏ដូចជាអ្នកគាំទ្រ Fan របស់អ្នកនាង Pich Sophea ទាំងអស់ ដាក់ការសង្ស័យថាបុរសម្នាក់នេះ ដែលអ្នកនាង Pich Sophea កំពុងតែ Sweet ជាមួយ គឺអាចពុំមែនជាតារាសម្ដែងលោកស៊ុំសក្តានោះឡើយ តែអាចជាតារាបង្ហាញម៉ូតមួយរូបដែលមានឈ្មោះថាស៊ីនសំណាង ដែលមានឈ្មោះនៅក្រៅថាយូហ្វីល មានអាយុ 27 ឆ្នាំ យ៉ាងណាមិញតារាបង្ហាញម៉ូតរូបនេះក៏ធ្លាប់ជាអតីតបេក្ខភាពប្រឡងក្នុងកម្មវិធីចម្រៀងថ្មី មួយរបស់ស្ថានីយ៍ទូរទស្សន៍ហងមាស Best of Best ដោយបញ្ចេញសមត្ថភាពច្រៀងបទសូឡូឡាយ ហើយនៅក្នុងនោះប្រឡងនោះ បេក្ខជនរូបនេះទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីតារាចម្រៀងស្រី Pich Sophea ពីរូបសម្រស់របស់លោក ហើយបានឆ្លើយឲ្យរូបលោកបន្តដំណើរទៅមុខទៀតបានរហូតធ្វើការចែករំលែកក្នុងបណ្ដាញសង្គម ផ្ទាល់ខ្លួនរបស់លោក ចាស់របស់អ្នកនាងផ្ទាល់ទៀតផង ទាំងអស់នេះហើយដែលអាចជាតម្រុយដល់អ្នកគាំទ្រឲ្យចាប់ផ្ដើមលើកការសង្ស័យថាបុរសក្នុងរូបភាពជាមួយនាង គឺអាចជាបុរសម្នាក់នេះមិនមែនជាលោកស៊ុំសក្តានោះឡើយយ៉ាងណាមិញនៅថ្ងៃទី 4 ខែមករាឆ្នាំ 2022 នេះស្រាប់តែតារាចម្រៀងរ៉ចាំរកម្មរស្មីហងមាសនាង Pich Sophea ក៏មិនលាក់បាំងយូរទៀតដែរព្រោះមហាជនមានការសង្ស័យច្រើនទៅហើយអ្នកនាងក៏បានបង្ហោះវីដេអូយ៉ាងផ្អែមល្ហែមព្រមទាំងអមនៅសារបញ្ជាក់ច្បាស់ច្បាស់ថាអ្នកនាងនឹងតារាបង្ហាញម៉ូតស៊ីនសំណាងប្រើពេលមើលគ្នាយូរហើយដែរ ក្នុងនោះអ្នកនាងពេជ្រសុភាបានរៀបរាប់យ៉ាងដូចនេះថាប្រើពេលមើលគ្នាយ៉ាងយូរមានសេចក្តីជំនឿលើព្រះដូចគ្នាមិនមែនទៅស្គាល់គ្នាពេលឈឺតែងតែអធិដ្ឋានសុំពរព្រះព្រះបានរៀបចំផ្លូវឲ្យពួកយើងជួបគ្នាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទបើបងមិនមែនកូនព្រះម៉ែអូនក៏មិនព្រមទទួលបងដែរទីបំផុតព្រះបាន កាន់ចាកាន់ដៃបងអោយមកកាន់ដៃអូនជួបគ្នាចាយូសេមម៉ារីចានេះគឺជាសារបញ្ជាក់ច្បាស់ច្បាស់ពីអ្នកនាង Pich Sophea ក្រោយពេលមានមហាជនជាច្រើនបានមានការងឿងឆ្ងល់ក៏ដូចជាការដាក់ការសង្ស័យយ៉ាងខ្លាំងលើអ្នកនាងដែលមានចាធ្វើបងក៏ដូចជាបង្ហាញរូបផ្អែមល្ហែមលើបណ្ដាញសង្គមដែលគេគិតថាមិនមែនជាលោកសុំសក្តានោះពេលនេះច្បាស់ការហើយ គឺហ្វេនហ្វេនមិនបាច់សង្ស័យទៀតឡើយក៏ដូចជាមិនបាច់ទន្ទឹងចាំផ្លូវថាអ្នកនាង Pich Sophea នឹងចូលរោងការជាមួយនឹងលោកស៊ឹមសក្តាដោយក្តីរំពឹងឡើយពីព្រោះពេលនេះអ្នកនាង Pich Sophea មានស្នេហាថ្មីមួយជាមួយនឹងតារាម៉ូដែលម្នាក់ទៀតបាត់ទៅហើយដែលយើងដឹងហើយថាតារាមួយនេះគឺជាតារាម៉ូដែលដែលមានរូបស្រស់សង្ហានិងក្មេងជាងលោកស៊ឹមសក្តាទៅទៀត ចា៎ដូច្នេះតបបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា